អង្គការអត្រាកម្ពុជារៀបចំយុទ្ធនាការ16ថ្ងៃដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីសម្រាប់ឆ្នាំ2025ក្រោមប្រធានបទរួមគ្នាបញ្ឈប់អំពើហិង្សាតាមរយៈបច្ចេកវិទ្យាឌីជីថលលើស្ត្រីនិងក្មេងស្រីលោកស្រីហ៊ីវច័ន្ទរីអនុប្រធានមន្ទីរកិច្ចការនារីខេត្តកំពង់ធំលោកស្រីលក្ខសៃច័ន្ទអភិបាលរងស្រុកសណ្ដានលោកយូហេងហេងអង្គការអត្រាកម្ពុជាលោកមេឃុំលោកមេប៉ុសប្រជាពលរដ្ឋនិងសិស្សានុសិស្សប្រមាណជាង180នាក់បានអញ្ជើញចូលរួមយុទ្ធនាការ16ថ្ងៃដើម្បីបញ្ឈប់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីសម្រាប់ឆ្នាំ2025ក្រោមប្រធានបទរួមគ្នាបញ្ឈប់អំពើហិង្សាតាមបច្ចេកវិទ្យាឌីជីថលលើស្ត្រីនិងក្មេងស្រីស្ថិតនៅបរិវេណវត្តសិរីឧត្តមភូមិជាន់លែងឃុំមានជ័យស្រុកសណ្ដានខេត្តកំពង់ធំនៅព្រឹកថ្ងៃទី9ខែធ្នូឆ្នាំ2025ឆ្លៀតក្នុងឱកាសនោះលោកយូហេងហេងអង្គការអត្រាកម្ពុជាបានបង្ហាញពីគោលបំណងគឺបង្កើននិងលើកកម្ពស់ការយកចិត្តទុកដាក់ក្នុងការចូលរួមទប់ស្កាត់និងឆ្លើយតបចំពោះអំពើហិង្សាតាក់ទងនឹង Gender ពីអ្នកពាក់ព័ន្ធទាំងអស់រួមទាំងខាងសាសនាសិល្បៈវិស័យឯកជននានាលើកកម្ពស់ឥរិយាបថវិជ្ជមានរបស់សាធារណជននិងអ្នកផ្ដល់សេវាចំពោះជនរងគ្រោះជនងាយរងគ្រោះដោយអំពើហិង្សាតាក់ទងនឹង Genderគៀងគរការគាំទ្របច្ចេកទេសនិងថវិកាពីក្រសួងស្ថាប័នអង្គការដៃគូអង្គការសង្គមស៊ីវិលវិស័យឯកជនដើម្បីរួមគ្នាពន្លឿនការអនុវត្តសកម្មភាពនិងអនុវត្តច្បាប់ជាតិអន្តរជាតិព្រមទាំងផែនការសកម្មភាពជាតិដើម្បីបញ្ចប់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីលោកស្រីហ៊ីវច័ន្ទរីបានលើកឡើងថារាជរដ្ឋាភិបាលកម្ពុជាក្នុងនីតិកាលទី7នៃរដ្ឋសភានៅតែបន្តផ្ដល់អាទិភាពខ្ពស់និងបង្កើនការវិនិយោគក្នុងការលើកកម្ពស់សមភាព Gender ការពង្រឹងភាពអង្អាចផ្នែកសេដ្ឋកិច្ចដល់ស្ត្រីលុបបំបាត់គម្លាត Gender ក្នុងវិស័យអប់រំនិង Digital លុបបំបាត់រដ្ឋទម្រង់នៃអំពើហិង្សាតាក់ទងនឹង Gender នៅកម្ពុជាឲ្យឈានដល់ចំណុចទីបំផុតនិងលើកកម្ពស់យុទ្ធសាស្ត្រទប់ស្កាត់ការផ្ដល់សេវាជាពហុវិស័យនៅតែជារបៀបវារៈអាទិភាពរបស់រាជរដ្ឋាភិបាលសម្ដៅកិច្ចអភិវឌ្ឍជាតិប្រកបដោយចីរភាពហើយបញ្ហាទាំងអស់នេះត្រូវបានឆ្លុះបញ្ចាំងនៅក្នុងយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1នៃរាជរដ្ឋាភិបាលអាណត្តិទី7និងផែនការយុទ្ធសាស្ត្រអភិវឌ្ឍជាតិសូចនាករសំខាន់ៗត្រូវបានដាក់នៅក្នុងឯកសារការអង្កេតស្ដីពីប្រជាសាស្ត្រនិងសុខភាព CDHS និងគោលដៅអភិវឌ្ឍជាតិ NSDP ស្របពេលដែលសូចនាករប្រកបដោយចីរភាព SDG ជាដើមលោកស្រីលក្ខសៃច័ន្ទអភិបាលរងស្រុកសណ្ដានបានគូបញ្ជាក់ថាដើម្បីបញ្ឈប់អំពើហិង្សាតាក់ទងនឹង Gender ដែលបាននឹងកំពុងអនុវត្តប្រចាំថ្ងៃឬ365ថ្ងៃក្នុងមួយឆ្នាំក៏ដោយក៏ប៉ុន្តែយុទ្ធនាការ16ថ្ងៃនេះនៅតែជាផ្នែកមួយដ៏សំខាន់នៃការបង្ហាញពីឆន្ទៈក្នុងការយកចិត្តទុកដាក់លើមនុស្សគ្រប់រូបជាពិសេសក្រុមជនដែលងាយរងគ្រោះដើម្បីធានាថាពួកគេមានសន្តិសុខសុវត្ថិភាពដោយមិនមានការទុកឲ្យក្រុមណាមួយនៅឯកោឬត្រូវបានគេផាត់ចេញឡើយបន្ថែមលើពីនេះយុទ្ធនាការ16ថ្ងៃនេះគឺជាសកម្មភាពនិងវេទិកាដ៏មានប្រសិទ្ធភាពមួយក្នុងការចូលរួមផ្សព្វផ្សាយនិងចូលរួមទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីដែលកើតមានឡើងក្នុងស្ថានភាពជាក់ស្ដែងតាមរយៈការផ្ដល់សារគន្លឹះក្នុងការផ្ដល់ព័ត៌មានសំខាន់ៗទាក់ទងនឹងផលប៉ះពាល់នៃអំពើហិង្សាទៅដល់សាធារណជនទូទៅផ្សព្វផ្សាយដល់សហគមន៍ដើម្បីឲ្យប្រជាពលរដ្ឋមានការផ្លាស់ប្ដូរផ្នត់គំនិតអវិជ្ជមានឬផ្នត់គំនិតដែលតែងតែបន្ទោសទៅលើស្ត្រីនិងក្មេងស្រី